មង្គលការកែវសហាមិនត្រឹមតែលេចធ្លោខ្លាំងទេសូម្បីតែអ្នកសិល្បៈក៏ចូលរួមស្អាតមិនចាញ់គ្នាដែរក្រោយពីតារាសម្ដែងស្រីនិងពិធីការនីដ៏មានប្រជាប្រិយភាពកែវសហានិងស្វាមីបានស្វែងយល់ចិត្តគ្នាជាច្រើនឆ្នាំនោះក៏បានសម្រេចចិត្តកាន់ដៃគ្នាចូលរោងជ័យតាមប្រពៃណីធ្វើឲ្យបណ្ដាអ្នកគមត្រូលនិងមិត្តមិត្តក្នុងសិល្បៈសម្ដែងអារម្មណ៍ត្រេកអរយ៉ាងច្រើនតែម្ដងយ៉ាងណាមិញគេសង្កេតឃើញថាតារាស្រីកែវសហានិងស្វាមីពិតជាស្រស់ស្អាតខណៈពេលអ្នកទាំងពីរបានគ្រងសម្លៀកបំពាក់និងមានភាពលេចធ្លោខ្លាំងមែនទែនជាមួយនឹងស្នាមញញឹមក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍របស់ខ្លួនក្នុងនោះផងដែរកែវសហានិងស្វាមីត្រូវបានគេសរសើរមិនដាច់ពីមាត់នោះទេថាពិតជាស័ក្តិសមនឹងគ្នាណាស់តែអ្វីដែលធ្វើឲ្យបណ្ដាប្រិយមិត្តមានការចាប់អារម្មណ៍ខ្លាំងនោះគឺតារាប្រុសស្រីចូលរួមក្នុងពិធីមង្គលការរបស់កែវសហាច្រើនកកអមទៅដោយការតុបតែងខ្លួនយ៉ាងទាក់ទាញមើលទៅពិតជាអធិកអធមខ្លាំងតែម្ដងគួរឲ្យដឹងផងដែរថាតារាសម្ដែងស្រីកែវសហានិងស្វាមីមានឈ្មោះថាហឹងសាត់ឆាជាវេជ្ជបណ្ឌិតម្នាក់ដែលមានមុខមាត់ស្រស់សង្ហានោះមិនទាន់បានបង្ហើបថាក្រោយពីអ្នកទាំងពីររៀបការរួចនោះនឹងធ្វើដំណើរទៅក្រេបទឹកឃ្មុំនៅក្នុងស្រុកឬក្រៅស្រុកនោះទេប្រិយមិត្តនេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងកញ្ញាកែវសហាដែលគាត់រៀបអាពាហ៍ពិពាហ៍អញ្ចឹងទេសូមប្រិយមិត្តតាមដានជាមួយនឹងយើងខ្ញុំនៅព័ត៌មានទី2ដូចតទៅអបអសាទរពេនចម្រុងនឹងម្ចាស់បេដូងចូលរោងជ័យហើយនៅព្រឹកនេះជឿជាក់ថាប្រិយមិត្តប្រកាសជាបានជ្រាបរួចមកហើយពីជីវិតស្នេហារវាងពិធីករប្រកបដោយសម្ដីចាក់ទឹកមិនលិចលោកពេនចម្រុងរួមជាមួយនឹងភរិយាដ៏ស្រស់សោភាមួយរូបដែលពោពេញទៅដោយភាពផ្អែមល្ហែមខ្លាំងណាស់យ៉ាងណាមិញបន្ទាប់ពីបានតាក់ទងយល់ចិត្តថ្លើមគ្នារាប់ឆ្នាំរួចមកទីបំផុតលោកប៉ែនចម្រុងបានសម្រេចចិត្តដឹកដៃកូនក្រមុំដ៏ស្រស់ស្អាតរូបនេះចូលរោងជ័យហើយកាលពីព្រឹកមិញនេះជាមួយគ្នានេះដែរតាមរយៈរូបថតជាច្រើនសន្លឹកគេឃើញថាពិធីកររូបនេះនិងភរិយាពិតជាមើលទៅសមគ្នាខ្លាំងណាស់ក្នុងឈុតសម្លៀកបំពាក់ចងក្បិនបុរាណខ្មែរបែបកូនកំឡោះនិងកូនក្រមុំបែបនេះជាពិសេសពិធីអាពាហ៍ពិពាហ៍ទាំងមូលប្រព្រឹត្តទៅយ៉ាងសប្បាយរីករាយនិងមានភាពអធិកអធមខ្លាំងណាស់ក្រោមវត្តមានរបស់តារាល្បីៗជាច្រើនមកចូលរួមអបអរសាទរផងដែរប្រិយមិត្តសម្រាប់ព័ត៌មានទី2ក៏សូមបញ្ចប់ទៅត្រឹមនេះដែលព័ត៌មានទាំងពីរនេះសុទ្ធសឹងតែជាសិល្បៈកសិល្បករនីរបស់យើងដែលគាត់ចូលរោងជ័យអរគុណប្រិយមិត្តរាល់ការចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងយើងខ្ញុំខណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។